អូយនិយាយពីថានិយាយពីថាអញ្ចេះវីដេអូដែលនេះហ៎វីដេអូដែលនៅផឹកមិញដែលថា smart គាត់ផុសហ្នឹងហ៎ខ្ញុំអត់ដឹងថាមិនទេណាគីឡូប៉ះពាល់អារម្មណ៍បងប្អូនមួយចំនួនអញ្ចឹងណាហ្នឹងហើយអញ្ចឹងអាហ្នឹងខ្ញុំក៏សុំទោសដែរខ្ញុំអត់ដឹងធ្វើមិនទេប៉ុន្តែអ្វីដែលខ្លួនខ្ញុំគិតខ្ញុំគិតថាអីដែលខ្ញុំធ្វើទៅហ្នឹងគ្រាន់ខ្ញុំចង់ចែកម្លែកអ្វីដែលល្អល្អឯងព្រោះអឺបើនិយាយទៅដូចថាវីដេអូហ្នឹងអញ្ចេះតាមពិតគាត់ថាអញ្ចេះទី1គាត់ថាមិនបានលោកបងបួសចង់បានភាពស្ងប់ស្ងាត់ហើយហើយមិនបានខ្ញុំហ្នឹងទៅទៅអញ្ចឹងអីអញ្ចឹងតែដូចខ្ញុំទៅសេ caption អញ្ចឹងចង់និយាយថាវីដេអូហ្នឹងគឺខ្ញុំបន្ទាប់ពីថ្ងៃដែលបួសបានមួយថ្ងៃហ្នឹងគឺខ្ញុំធ្វើចង្ហាន់ទៅប្រគេនលោកបងហើយគឺខ្ញុំមកអំពេញវិញអញ្ចឹងណាព្រោះខ្ញុំត្រូវការធ្វើការដល់ពេលហើយអញ្ចឹងទៅដូចថាបងបងអត់មើល caption របស់ខ្ញុំទេប៉ុន្តែសំខាន់គោលបំណងគឺចង់ថាឲ្យខ្ញុំហ្មងដល់ពេលអញ្ចឹងទៅគាត់ថាត្រឹមខ្ញុំបានប៉ុន្តែដល់ពេលដូចឧទាហរណ៍ថាអញ្ចេះលោកគ្រាន់តែបួសបួសដើម្បីអីគេបួសដើម្បីឲ្យប្លែកហើយចោះបាត់ជំនាញធ្វើរដងអត់ប្លែកទេចេញមួយថ្ងៃ1លាន view 2លាន view អត់ប្លែកទេដល់ពេលខ្ញុំចូលមើលទៅគាត់ចូលចិត្តនិយាយថាគាត់ fan អ្នកនេះគាត់ fan អ្នកនោះចោះ idol ខ្លួនឯងចាំបាច់សំបីតាមនុស្សសំបីតាលោកប៊ូហើយក៏នៅតែតាមក៏នៅតែតាមនិនទាអញ្ចឹងអញ្ចឹង idol របស់បងអត់ដូចដូចដូចល្អគ្រប់10អញ្ចឹងដល់ពេលគេ fan គេគេគិតថា idol គេល្អអត់បានទេហើយចូលថាឲ្យ fan គេវិញអារបៀបអញ្ចឹងមិនបានព្យាយាមមានកំណត់អញ្ចឹងធ្វើអីតាមពិតទៅដូចខ្ញុំនិយាយដដែលដដែលអញ្ចឹងអឺព្យាយាមទោះជាយើងព្យាយាមធ្វើមិនក៏ដោយក៏មិនអាចតម្រូវចិត្តគេគ្រប់គ្នាបានដែរប៉ុន្តែនេះវាវាពេលខ្លះវាលើសពេកហ្មងខ្ញុំអត់ដឹងថាត្រូវនិយាយមិនលើសពេកខ្ញុំអត់ដឹងថាត្រូវនិយាយមិនអាហ្នឹងហើយដូចខ្ញុំនិយាយចង់តាមពិតចង់ថាខ្ញុំអត់ត្រូវថាបកស្រាយអីច្រើនជាមួយនឹងមនុស្សមកកញ្ចប់ទូចហ្នឹងឯងប៉ុន្តែគ្រាន់ថាពេលពាក្យសម្ដីដែលនិយាយមកហ្នឹងអត់ខ្លាចចុះនរកសោះហ្មងសំបីតាលោកក៏ក៏បងបងអាចប្រើពាក្យសម្ដីប្រមាថបានដែរខ្ញុំមិនដឹងថាអាយុប្អូនខ្ញុំឬក៏មិនទេតែខ្ញុំហៅបងបងអញ្ចឹងហ្មងទៅខ្ញុំខ្លាចចាខ្ញុំខ្លាចបងបងខ្ញុំខ្លាចហ្មងដល់ពេលដល់ពេលអញ្ចឹងខ្ញុំអត់ដឹងខ្ញុំអត់ដឹងថាត្រូវមិនទេចុះបើយើងនាំគ្នាគិតទៅណាបើសិនជាយើងមិននេះទេយើងយើងអស់ទៅយើងចាំបាច់ទៅមានពាក្យប្រមាថយើងចាំបាច់ទៅមានពាក្យថាឲ្យរបៀបថាធ្វើអញ្ចឹងធ្វើអីបានអីមកចង់គិតថាអញ្ចេះអញ្ចឹងមិនថាវាពិបាកដែរហើយដូចខ្ញុំអញ្ចឹងខ្ញុំអត់អីទេខ្ញុំខ្ញុំទៅសេ caption ដាក់នៅលើនឹងហើយប៉ុន្តែគាត់ថាមនុស្សដែលមានបំណងចង់ថាឲ្យយើងហ្មងគឺគាត់គាត់ថាគាត់អត់ខ្វល់ពីរឿង caption ហ្នឹងឯងគាត់ចង់ថាគឺគាត់ថាអញ្ចឹងហ្មងរៀបអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងឥឡូវនេះគឺសម្រាប់ខ្ញុំថ្ងៃនេះគឺចង់មកនិយាយប្រាប់អ្នកទាំងអស់ប៉ាន់លាយសុំកែបងប្រុសមួយបងសុំកែមួយប៉ាលីសុំកែឲ្យដាក់ទឹកដាក់ទឹកបងមួយអូខេចាអ្នកទាំងអស់គ្នាឥឡូវនេះថ្ងៃនេះគឺមកនិយាយពីរឿងថាញ៉ាំអីច្រើនមិនក៏ដោយប៉ុន្តែធ្វើម៉េចដើម្បីទប់គីឡូយើងកុំឲ្យឡើងណាហើយបើសិនជាអ្នកខ្លះអញ្ចឹងទៅគាត់មានគីឡូត្រឹមតែល្មមល្មមទេគាត់គិតថាអឺគីឡូគាត់គាត់ស្រឡាញ់ហើយប៉ុន្តែក្បាលពោះគាត់វាដោះធំពេកអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសជាមួយនឹង Detox ណាអាចជ្រើសរើសជាមួយនឹង Detox របស់ក្រុមហ៊ុន KVR នេះបាន Detox Milan នេះគឺអាចជួយអ្នកទាំងអស់គ្នាឲ្យស្រកក្បាលពោះនៅក្នុងរយៈពេល3ទៅ4ថ្ងៃគឺខោចង្កេះខោយើងនឹងអាលងខ្លួនឯងតែម្ដងហើយសួរថាបងអានឹងពេលដែលញ៉ាំទៅវាធ្វើឲ្យខ្ញុំបុកអន្ទ្រូងធ្វើឲ្យខ្ញុំញ័រអន្ទ្រូងតិចចុងដៃចុងជើងពិបាកគេងឬក៏អីអត់ចំពោះអានេះញ៉ាំមួយកញ្ចប់មុនពេលចូលគេងមនុស្សចាស់ក៏អាចប្រសាបានលោកយាយលោកតាដែលពិបាកទល់លាមកដែលទល់លាមកពិបាកបាត់ដៃបាត់ជើងគឺប្រសាបានឯណាគឺអត់មានបញ្ហាអីទេបាត់ជើងស្រួលកុំមកប៉ះបងចង់នៅណានៅទៅអត់មានដែរអ្នកណាគេប៉ះជាមួយនឹងខាងបងឯងមានតែខាងបងតើមកប៉ះពួកខ្ញុំហើយពួកខ្ញុំដែរទៅយកខួរក្បាលគិតជាមួយនឹងពួកបងអត់ចង់ពួកបងនៅប៉ពួកណាបងបងនៅក្រុមណាក៏នៅទៅកុំកុំយកមកលោកឡំជាមួយនឹងពួកខ្ញុំពួកខ្ញុំអត់ចង់ប្រឡូកប្រឡាក់ជាមួយនឹងពួកបងដូចគ្នាតែសំខាន់តាពួកបងតើចូលចិត្តនិយាយពីរឿងពួកខ្ញុំនឹងឯងឥឡូវឥឡូវខ្ញុំនិយាយត្រូវអត់តាមពិតទៅពេលដែលនេះខ្ញុំហៅសើបងបងផងប៉ុន្តែដល់ពេលបងវិញពេលខ្លះខាងគ្នាបងហៅខ្ញុំសិតជេរសិតខ្ញុំទៀតជេរដល់ទៀតហើយអ្នកប៉ះគេខ្លួនឯងតើអ្នកយករូបគេទៅធ្វើញ៉ៃញ៉ៃខ្លួនឯងតើហើយដល់ពេលហើយឥឡូវទៅជាទៅជាថាកុំមកប៉ះអីណាគ្នាគ្នាពួកគាត់អីណាក្រុមអីណាណៃគាត់ទៅសេមិញ ហើយខ្ញុំអត់មានបានថាអីសោះហ្នឹងឯងខ្ញុំអត់មានបានថាអីសោះគិតមើលមើលហើយគិតទៅឥឡូវបងបងគិតមើលណាខ្ញុំនិយាយភាសាក៏ព្រោះប៉ុណ្ណឹងតាំងពីបុព្រឹកឡាយមកដែលបុព្រឹកទៅមួម៉ៅទៅជេរដៀប្រមាណអ្នកណាម្នាក់ដែលតែងទាំងអ្នកទាំងអស់គ្នាជេរខ្ញុំឬក៏អីអត់ពាក្យសម្ដីដែលខ្ញុំនិយាយទៅខ្ញុំធ្វើមិនរំចិត្តហ្វេនខ្ញុំកុំឲ្យទៅតរងដោយពាក្យសម្ដីអសុរោះជាមួយនឹងគេបើឃើញយើងឃើញម្លងម្លងទៅយើងឈប់តមួយពួកគាត់ទៅគឺវាអស់បញ្ហាឯងអាហ្នឹងមួយចង់និយាយអញ្ចឹងណាអញ្ចឹងគឺខ្ញុំនិយាយភាកច្រើនសម្ដីអីដែលខ្ញុំនិយាយទៅគឺខ្ញុំនិយាយងាយងាយហ្មងណាប៉ុន្តែដូចបងតសេមិនអញ្ចឹងបងនៅខាងអីគេណានោះគាត់តសេក៏មកប៉ះមានអ្នកណាគេទៅប៉ះគាត់គាត់អ្នកមកប៉ះគេមុនតាហើយជាពិសេសបងនៅក្រុមមានមានបាក់មានអីឯណាហើយពួកខ្ញុំត្រឹមតែជាតារាចម្រៀងធម្មតាត្រឹមតែចង់ឲ្យគ្រប់គ្នាមិនដឹងថាអ្នកនៅតាណានៅតាណីទេសំខាន់ធ្វើបទចម្រៀងទៅឲ្យអ្នកទាំងអស់គ្នាស្ដាប់សប្បាយចិត្តចែកជូនអំពើល្អល្អទៅដល់អ្នកទាំងអស់គ្នាតែណាស់តាក្រុមខាងបងមកចំនួនទូចហ្នឹងទូចតិចតួចមែនតែនណាបងដៀលបងជេបងប្រមាថដល់ពេលឥឡូវខ្ញុំឡាយតែខ្ញុំសោះបងចូលមកមើលឲ្យបងថាកុំឲ្យទៅប៉ះខាងបងណាគេទៅចង់ប៉ះអត់ចង់ប៉ះទេឥឡូវមកនិយាយពីរឿង detox មកនិយាយពីសម្រស់មកនិយាយពីរឿងទោះជាខ្ញុំពិបាកចិត្តប៉ុណ្ណាក៏ដោយក៏ខ្ញុំពិបាកចិត្តអាចនិយាយបានតែត្រឹមប៉ុណ្្នឹងទេតែបើឲ្យខ្ញុំទៅជេរទៅខ្លាំងខ្លាដូចគ្នាគ្នាពួកបងពួកខ្ញុំអត់អាចជេរបានទេព្រោះខ្ញុំកើតមកចង់និយាយថាមានក្រុមគ្រួសារបដៅត្រឹមត្រូវអញ្ចឹងខ្ញុំបែងចែកខុសនឹងត្រូវបានណាអញ្ចឹងគឺអញ្ចឹងហើយពេលដែលខ្ញុំឡាយឬក៏អីទូខ្ញុំខឹងគេខ្លាំងប៉ុណ្ណាយ៉ាងច្រើនណាស់បានតែយំខ្លួនឯងកើតទុកខ្លួនឯងទេប៉ុន្តែឲ្យខ្ញុំទៅជេរគេខ្ញុំអត់ហ៊ានទេចាអញ្ចឹងមិនថាពិបាកណាស់នេះអូខេហ្នឹងហើយហើយប៉ុណ្្នឹងហើយមកក្រាស់មកពេលគេឡាយមកចូល comment ហើយហ៊ានសរសេរនៅក្នុងហ្នឹងនៅក្នុងឡាយគេគេនិយាយជាមួយ fan គេគេនិយាយពីរឿងសម្រាប់គេសោះណាគេនិយាយពីរឿងការងារថែទាំសុខភាពគេសោះហើយស្រាប់តែមកក្រាស់ចូលមកថានៅក្នុងឡាយគេខ្លួនឯងហើយទៅជាគ្មានអ្នកណាប៉ះអីណាណីអីហើយយកមកចង់និយាយថាមិនបាច់ថាបងក្រុមរបស់បងមួយចំនួនទូចហ្នឹងកុំថាឡើយយកមកប្រៀបមួយពួកខ្ញុំប្រៀបចរិតមួយ fan ពួកខ្ញុំអត់បានហងចាព្រោះថាបើតាមមើលពួកគាត់អត់ចេះតែរករឿងគេផ្ដេសផ្ដាស់ទេឥឡូវខ្ញុំសុំការពារ fan បន្តិចចុះព្រោះដោយសារតែ fan គាត់ចរិតអញ្ចឹងមែនព្រោះបើនិយាយរួមទៅរបៀបថាខ្ញុំតែងតែឃើញណាតតែថាខឹងណាស់គេមកប៉ះធម្មតាឯងបងទឹកចិត្ត fan ម្នាក់ម្នាក់តែគាត់ស្រឡាញ់ idol គាត់ហើយគឺថាអ្នកណាដែលប៉ះ idol គាត់ដែលថាជេរដែលថាស្ដីពេលខ្លះប្រមាថពេលគាត់ទ្រាំអត់បានដល់ពេលបើគាត់ទ្រាំអត់បានពេលបងជេរគាត់ខឹងហីសូម្បីតែខ្ញុំក៏មាន idol ខ្ញុំដែរឧទាហរណ៍តើបងទៅជេរ idol ខ្ញុំខឹងដូចគ្នាខ្ញុំឆេះដូចគ្នាណាធម្មតាគឺត្រូវអញ្ចឹងហើយអញ្ចឹងមិនបានឲ្យតែខ្លួនឯងធ្វើក៏តែខ្លួនឯងត្រូវដល់ពេលគេធ្វើក៏តែគេខុសរហូតអញ្ចឹងខ្ញុំចង់និយាយចេះអញ្ចឹងគេអត់ដែរត្រូវហ្មងគេអត់ដែរត្រូវហ្មងតតែគេធ្វើតាមបងមិនគេត្រូវមិនដែរណាគ្រាន់តែលោកឆាន់អីគេដលងបារាំងឯងខ្ញុំឃើញគេសែនឲ្យខ្ញុំមើលគ្រាន់លោកឆាន់ដលងបារាំងហ្នឹងក៏ខុសដែរអត់ទទួលអញ្ចឹងអសទ្ធាអត់ហើយដឹងអ្នកណាយកទៅប្រគេនលោកគិតមើលតាមពិតលោកបងបើតាមថាលោកបងអត់ឆាន់សាច់គោទេប៉ុន្តែបើឧទាហរណ៍មានញាតិញោមណាពុទ្ធបរិស័ទណាយកសាច់គោទៅប្រគេនត្រូវតែឆាន់ចាត្រូវតែឆាន់ព្រោះដើម្បីបើរបស់គេប្រគេនអត់ឆាន់មិនត្រូវតែឆាន់លោកបងអត់ចេះឆាន់ត្រូវទេប៉ុន្តែបើញាតិញោមណាយកត្រីទៅប្រគេនគឺត្រូវតែឆាន់អញ្ចឹងគឺត្រូវតែអញ្ចឹងអត់ទទួលមិនបានបងដឹងពីច្បាប់ហ្នឹងអត់ចង់និយាយអញ្ចឹងណាហើយនិយាយថាលោកទៅបួសទាំងមានស្នេហាឬក៏អីកុំយកខ្ញុំយកទៅពាក់ព័ន្ធកុំយកខ្ញុំយកទៅលោកឡំខ្ញុំអត់កុំយករបៀបថាអញ្ចឹងអត់អាចអត់នេះទេអញ្ចឹងបានន័យថាគ្រាន់តែលោកបងទៅបួសអញ្ចឹងខ្ញុំអត់អាចធ្វើចង្ហាន់យកទៅប្រគេនបានទេអញ្ចឹងហ៎ឧទាហរណ៍ថាអញ្ចឹងណាអានេះខ្ញុំចង់ធ្វើបន់តាខ្ញុំចង់ធ្វើបន់រឿងខ្ញុំតាបន់បានខ្ញុំបងជេរបាបបានបងបងត្រូវគិតណាចាហើយពេលដែលបងជេរបងមើលផងថាតើមនុស្សនៅជុំវិញខ្លួនបងដែលគេខំប្រឹងរកស៊ីដែលគេការគេអត់ចំណាយពេលវេលាដូចបងតើគេបានអីខ្លះ ណាដល់ពេលពួកបងមួយថ្ងៃមួយថ្ងៃបងគិតតែអញ្ចឹងជេរប្រមាថចំណែនឈ្នានេះអ្នកដតីតើបងទទួលបានអីគេខ្លះទៅវិញមើលគេទៅធ្វើតាមគេទៅឥឡូវគិតមើលមើលដូចខ្ញុំហ่ะដូចវីដេអូហ្នឹងគឺផុសថ្ងៃហ្នឹងដោយសារតាការងារច្រើនពេកមកដល់អំពេញភ្លាមខ្ញុំត្រូវថតឲ្យខ្ញុំនិយាយតិចចុះខ្ញុំត្រូវថតឲ្យ brand ច្រើនណាស់អញ្ចឹងវីដេអូគឺប្អូនខ្ញុំកាត់អត់តាន់ទេដល់ប្អូនខ្ញុំកាត់អត់តាន់វីដេអូដែលត្រូវប្រកេនចង្ហាន់ហ្នឹងតាមពិតទៅចង់ថាខ្ញុំត្រូវផុសនៅលើ page ខ្ញុំឯងប៉ុន្តែខ្ញុំក៏បកគលទៅឲ្យ smart ផុសដើម្បីអីខ្ញុំចង់ឲ្យជួយផ្សព្វផ្សាយអំពើល្អហ្នឹងឲ្យវាបានទូលំទូលាយខែឡូបានច្រើនជាង page ខ្ញុំខ្ញុំខ្លាចថា page ខ្ញុំផ្សព្វផ្សាយវាមិនបានទូលំទូលាយខ្ញុំចង់និយាយអញ្ចឹងខ្ញុំនឹកឃើញថាបើខ្ញុំបកគលជូនខាង smart ហើយខ្ញុំក៏អរគុណខាង smart ដែរព្រោះដោយសារអីនៅពេលដែលខាង smart គាត់បានផ្សព្វផ្សាយអញ្ចឹងទៅគឺខ្ញុំនិយាយមែនសូម្បីតែមានអ្នកឆាតចូល page ខ្ញុំក៏ដោយឆាតចូល page របស់ព្រោះខ្ញុំឥឡូវខ្ញុំកាន់2 page ដូចខ្ញុំនិយាយប្រាប់តាំងពីដំបូងអញ្ចឹងរាល់ការងារអីអ្នកទាំងអស់គ្នាអាចទេមកខ្ញុំបានណាតាក់តងពីលោកបងអីអញ្ចឹងគឺអាចទេមកខ្ញុំបានព្រោះតែពេលលោកបងសឹកការងារទាំងអស់គឺខ្ញុំខ្ញុំខ្ញុំអ្នកចាត់ចែងក្នុងកំឡុងពេលហ្នឹងខ្ញុំអ្នកដោះស្រាយខ្ញុំអ្នកត្រូវនិយាយខ្ញុំអ្នកត្រូវអីទាំងអស់អញ្ចឹង page ហ្នឹងគឺខ្ញុំកាន់ខ្ញុំមានអ្នកឃើញឆាតចូល page ថាអ្នកខ្លះក៏យំអ្នកខ្លះក៏គិតថាខ្លួនចង់ធ្វើអញ្ចឹងប៉ុន្តែពីមុនខ្លួនគិតខុសខ្លួនដើរផ្លូវខុសអញ្ចឹងខ្លួនអត់ព្រមយកកំណត់ទៅធ្វើអញ្ចឹងឯងនឹកឃើញថាដល់ពេលឃើញអញ្ចឹងទៅទៅភ្ញាក់ខ្លួនចង់រត់ទៅសាខ្លួនចង់រត់ទៅបួសអីអញ្ចឹងដែរឥឡូវសួរថាធ្វើអញ្ចឹងនេះខ្ញុំពួកខ្ញុំនាំគេដើរផ្លូវខុសមែនអញ្ចឹងបងបងត្រូវគិតមើលសារឡើងវិញបងបងមួយចំនួនទូចហ្នឹងឯងមួយក្តាប់ទូចហ្នឹងឯងដែលខំប្រឹងដៀលខំប្រឹងប្រមាថហើយបងជាមួយនឹង like share ហ្នឹងបានមកអត់ដឹងយកធ្វើអីទេអំពើបាបអញ្ចឹងតែបើសិនជាខ្ញុំវិញដូចមាន comment ខ្លះគាត់ថា comment គ្នាគ្នាគាត់ហ្នឹងហ្នឹងហើយគាត់ថាអីគេគាត់ថាមិនគេគាត់ថាកាពេមិនតន់បួគឺអត់មានវីដេអូអីអញ្ចឹងទេតែដល់ពេលអត់សូវមានវីដេអូទេតែដល់ពេលបួសទៅមានវីដេអូអញ្ចឹងធ្វើចាញ់មកឥឡូវខ្ញុំសួរមើលនៅស្រុកខ្មែរអ្នកណាគេមិនស្គាល់មិនស្គាល់អញ្ចឹងមិនមិនមិនដើរមិនមិនស្គាល់និយាយចេញមកកុំឲ្យលំអៀងពេកនិយាយមែនពេលខ្លះនិយាយចេញអីមកកុំឲ្យលំអៀងដូចថាដល់ថ្នាក់ថាមនុស្សនឹងធ្វើអីក៏ខុសធ្វើអីក៏ខុសណាពេលខ្លះបើសិនជាដល់ថ្នាក់ប៉ុណ្ណឹងហើយយើងម្លងទៅចាំដល់ពេលឧទាហរណ៍ថាចេញពីសឹកវិញធ្វើបទចម្រៀងចង់ទឹះទឹះទៀតទៅចង់ទឹះរឿងការងារទឹះទៅប៉ុន្តែរឿងពុទ្ធសាសនាហ្នឹងកុំទឹះបានអត់សុំតែប៉ុណ្្នេះទេមែនតើមេត្តាតែប៉ុណ្្នឹងមួយទៅអូយខ្ញុំហត់ណាស់ហើយបើឲ្យបើឆ្លោះមួយខ្ញុំចប់ហើយអ្នកដែលឆ្លោះមួយខ្ញុំហ្នឹងគឺចប់ហើយខ្ញុំអត់ចេះឆ្លោះទេអញ្ចឹងឆ្លោះមួយខ្ញុំមានតែដេកក្តៅក្រហាយខ្លួនឯងព្រោះខ្ញុំចង់និយាយថាតួខ្ញុំឲ្យខ្ញុំទៅជេរបងក៏ខ្ញុំជេរអត់ឈ្នះណែឲ្យខ្ញុំទៅជេរមិនខ្ញុំអត់ចេះចេះដែរប៉ុន្តែគ្រាន់ថានិយាយមកវាអៀនមាត់ហើយណាមួយខ្ញុំខ្ញុំខ្ញុំដឹងត្រូវធ្វើមិនទេអឺហើយបើឧទាហរណ៍ថាឲ្យទៅខឹងពួកបងខ្ញុំអត់ស្គាល់មុខទៀតវាបាក់អញ្ចឹងហើយបើឧទាហរណ៍ថាឆ្លោះមួយខ្ញុំខ្ញុំសើចវិញណាឆ្លោះមួយខ្ញុំខ្ញុំសើចណាដោយសារអីអត់ខ្ញុំអត់ដឹងថាត្រូវបានអីមកវិញព្រោះឥឡូវហ្នឹងត្រូវយកការងារគិតធ្វើម៉េចឥឡូវមានប៉ុណ្្នឹងហើយត្រូវធ្វើម៉េចដើម្បីឲ្យខ្ញុំប៉ុណ្្នឹងទៀតត្រូវធ្វើបត់ម៉េចដើម្បីឲ្យខ្ញុំឈានទៅខ្ញុំបានឲ្យគេស្គាល់តារាចម្រៀងនៅក្នុងប្រទេសយើងឲ្យរត់តែច្បាស់អញ្ចឹងចេះធ្វើម៉េចបានអាចពួកខ្ញុំនឹងវាយលុកទៅដល់ទីផ្សារស្រុកក្រៅបានអីបាននេះជាការងាររបស់ពួកខ្ញុំដែលខ្ញុំត្រូវធ្វើមិនមែនការងាររបស់ពួកខ្ញុំត្រូវទៅឆ្លោះគ្នាជាមួយនឹងបងបងទេណាហើយបើរឿង distract វាជាការផ្សេងហ្នឹងហើយអីគេថាម៉េចមិនមែនធ្វើអីខុសទេតែវាចេះតែភ្លាវខ្ញុំអត់ដឹងថាភ្លាវមិនផងតែបើសិនខ្ញុំមើលតាម profile ពូមែន comment មិញដូចរឿងចំណាស់បន្តិចឯងបើសិនខ្ញុំមើលតាម profile ពូគឺគ្នាគ្នាពូគិតថារឿងចឹងចឹងខុសទាំងអស់ហ្នឹងឯងគិតថារឿងចឹងចឹងខុសទាំងអស់តើថាគ្នាគ្នាពូធ្វើបានពូគិតថាត្រូវណាបានពូគិតថាត្រូវអញ្ចឹងរឿងអីដែលពូដែលដែលឃ្លីគ្នាពូធ្វើរឿងអីដែលពូគិតពូគិតថាត្រូវទាំងអស់អ្នកណាមិនធ្វើតាមពូអានឹងប្រឆាំងមួយអញឯងអានឹងអញត្រូវតែស្អប់ឯងអានឹងមិនដូចអញទេតែបើពូធ្វើគឺអីក៏ល្អដែរគេធ្វើអីក៏ខុសដែរចង់និយាយអញ្ចឹងអញ្ចឹងពូចង់ក្តោបក្តាប់គ្រប់គ្រងអីទាំងអស់ហ្នឹងចង់ឲ្យមនុស្សទាំងអស់គ្នាទៅស្ដាប់តាមពូអញ្ចឹងទាំងពូខ្លួនឯងគិតថាខុសដែរហ្នឹងមិនបានមកថាភ្លាវអញ្ចឹងអូអញ្ចឹងគ្រាន់តែធ្វើអញ្ចឹងភ្លាវដែរអញ្ចឹងខ្ញុំមិនដឹងថាត្រូវធ្វើមិនត្រូវទេតោះធ្វើដូចពូមិនមែនចូល comment ជេរទៅចូល comment ឈ្នានេះចូល comment ទៅទៅពេលដែលខ្ញុំកំពុងអានិយាយជាមួយ fan ខ្ញុំណែនាំ fan ខ្ញុំឲ្យល្អអញ្ចឹងទៅបើនិយាយថាខ្ញុំបដៅក៏ខ្ញុំអត់មែនបដៅគេដែរពេលនេះណាគឺខ្ញុំបកស្រាយខ្ញុំចង់រងាប់ចិត្ត fan ខ្ញុំដោយសារអីខ្ញុំអត់ចង់ឲ្យ fan ខ្ញុំទៅជេរ ខ្ញុំអត់ចង់ឲ្យ fan ខ្ញុំចំណាយពេលវេលាទៅជេរជាមួយនឹងពួកគាត់ទេព្រោះនៅពេលដែលពាក្យដល់ពេលដែលពួកគាត់ចំណាយពេលមកមកជេរមកថាឲ្យយើងហ្នឹងគាត់មិនស្មើនឹងយើងបាត់ហើយគាត់មិនស្មើនឹងធូលីហោះកាត់មកយើងបាត់ហើយណាត្រូវចាំត្រូវចាំអញ្ចឹងកុំចំណាយពេលវេលាជាមួយនឹងគាត់ហើយបងប្អូនទាំងអស់គ្នាជឿខ្ញុំយកពេលវេលាទៅធ្វើការងារអីផ្សេងហ៎មកដូចបងអញ្ចឹងឥឡូវមកទៅឥឡូវនេះគឺខ្ញុំនិយាយខ្ញុំនិយាយប៉ុណ្ណឹងអស់ហើយណាហើយខ្ញុំមិនមែនខ្ញុំមិនមែនថាអូវីដេអូហ្នឹងគឺខ្ញុំចង់បកស្រាយអញ្ចឹងគឺដូចមើល caption ដែលខ្ញុំបាន share ទៅវីដេអូហ្នឹងគឺខ្ញុំធ្វើហ្នឹងបន្ទាប់ពីលោកបងបួសមួយថ្ងៃអញ្ចឹងណាហ្នឹងហើយហើយបើខ្ញុំនិយាយព្រោះស្ដាប់ប៉ុណ្្នឹងហើយពូស្ដាប់អត់បានគឺខ្ញុំអត់ដឹងថាមនុស្សពូហ្នឹងតើនិយាយភាសាអីទៅពូស្ដាប់បានទេចង់និយាយចេះហើយមកចំនួនក្តាប់តូចដែលខ្ញុំនិយាយមិនអញ្ចឹងបងបងដែលមកក្តាប់តូចដែលគាត់និយាយគ្នាអីស្ដាប់អត់បានហ្នឹងគឺគាត់យល់ថាគាត់ល្អហ្នឹងអញ្ចឹងបើខ្ញុំនិយាយព្រោះភាសាប៉ុណ្ណឹងហើយស្ដាប់អត់បានឬក៏កាត់តអញ្ចេះកាត់តអញ្ចោះឬក៏យកទៅធ្វើអញ្ចេះធ្វើអញ្ចោះរឿងហ្នឹងសម័យហ្នឹងឥឡូវធុញណារឿងដដែលដដែលអាយករូបអ្នកនេះទៅកាត់តមួយអ្នកនោះទៅទៅនិយាយអញ្ចេះទៅទៅយកកាត់តជេហើយទៅយកអាកំហុសគេពីមុនមកហ្នឹងឧទាហរណ៍ថាអ្នកនឹងមានកំហុសទូចឬក៏អីអញ្ចឹងទៅសើរើអារឿងពីមុនមកយកមកកាត់ធ្វើអញ្ចេះធ្វើអញ្ចោះសម័យឥឡូវគេលែងគិតចឹងហើយវាទៅជារឿងមួយដែលដែលសាំហើយអាធ្វើអញ្ចឹងអញ្ចឹងធ្វើអញ្ចឹងអារបៀបថាទាញទឹកចិត្តមនុស្សលែងបានហើយសម័យឥឡូវអត់កើតទៀតទេចង់និយាយអញ្ចឹងណាឈប់ទៅអាហ្នឹងគឺខ្ញុំចង់និយាយអញ្ចឹងហ្នឹងហើយហើយបើថាអ្នកទើសហ្នឹងឲ្យថាវាល្អជាងគេហ្នឹងទើសទៅដល់ពេលចូលមើល profile ទៅវាខ្លោចចិត្តអញ្ចឹងបាទខ្ញុំសើចពេលនិយាយទៅដូចខ្ញុំនិយាយអញ្ចឹង fan ទាំងអស់គ្នាពេលដែលគាត់ជេរកុំព្យាយាមជេរគាត់អ្នកទាំងអស់គ្នាត្រូវដឹងថានៅពេលដែលគាត់ជេរឬក៏គាត់ធ្វើអីគឺយើងត្រូវតែគិតថាអាហ្នឹងវាដូចធូលីដែលដែលស្អុយហោះកាត់មកយើងអញ្ចឹងទៅប៉ុណ្ណឹងចប់អារម្មណ៍យើងសប្បាយធម្មតាខំប្រឹងរកស៊ីធ្វើការធម្មតាអូខេចាឥឡូវខ្ញុំនិយាយអស់ហើយណាអញ្ចឹងពួកពូក៏គួរតែស្ដាប់យល់ដែរហើយពូចង់និយាយអីឬក៏មនុស្សមួយចំនួនតូចហ្នឹងចង់ទៅលោកឆាន់នេះឆាន់នោះឬក៏ចង់ទៅរឿងថាខ្ញុំធ្វើវីដេអូធ្វើអីខ្ញុំអត់បានចែកសេចក្តីអាក្រក់ទៅគេទេគឺខ្ញុំចែកតែសេចក្តីល្អអញ្ចឹងទទួលយកបានក៏ទទួលបើទទួលយកមិនបានទេទៅរៀនធ្វើបុណ្យខ្លួនឯងទៅណាហ្នឹងហើយទៅធ្វើទៅហើយបើនិយាយថាខ្ញុំក៏ចេះធ្វើតែខ្ញុំមិនដែលថតទួថតក៏អត់មានណាគេមើលដែរព្រោះគេអត់ស្គាល់អញ្ចឹងខ្ញុំក្នុងនាមខ្ញុំជាអ្នកសិល្បៈក្នុងនាមខ្ញុំជាតារាអញ្ចឹងខ្ញុំត្រូវបង្ហាញអ្វីដែលល្អប្រាប់ទៅដល់ fan ទាំងអស់គ្នាប្រាប់ទៅដល់ប្រជាជនទាំងអស់គ្នាណាបង្ហាញតែសេចក្តីល្អអញ្ចឹងធម្មតាតែពួកខ្ញុំធ្វើគឺតែងតែមានគេចាប់អារម្មណ៍ហីតឹងតឹងហ្នឹងហីអាហ្នឹងគឺវាអញ្ចឹងអញ្ចឹងតួចង់និយាយមិនក៏និយាយទៅខ្ញុំអត់ខ្វល់ទេប៉ិនគ្រាន់ថាពេលខ្លះនេះខ្ញុំបញ្យល់ខ្ញុំបញ្យល់តែប៉ុណ្្នឹងឯងស្ដាប់ចូលចូលស្ដាប់អត់ចូលទោះភាសាអីក៏និយាយស្ដាប់គ្នាអត់បានដែរខ្ញុំមិនដឹងថាមកពីណាទេអញ្ចឹងអត់ដឹង you know okay yeah អូខេចាឥឡូវនេះខ្ញុំមកនិយាយជាមួយនឹងអ្នកទាំងអស់គ្នារឿងអ្នកដែលគាត់ថាបងខ្ញុំចង់ស្រកតែក្បាលពោះហេបើសិនជាចង់ស្រកក្បាលពោះគឺខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាញ៉ាំជាមួយនឹង detox នេះណា detox របស់ក្រុមហ៊ុន KVR detox នេះគឺមានប្រអប់តូចនិងប្រអប់ធំណាអានេះគឺប្រអប់ធំប្រអប់ធំតម្លៃ29ដុល្លារប្រអប់មាន15កញ្ចប់ប្រអប់តូចតម្លៃ15ដុល្លារមាន7កញ្ចប់ហើយនៅពេលដែលយើងញ៉ាំទៅនៅពេលដែលយើងញ៉ាំទៅគឺអានេះវាជួយទប់គីឡូហើយបើសិនជាញ៉ាំគឺញ៉ាំបានតែមុនពេលចូលគេងទេមុនពេលចូលគេងយើងញ៉ាំវាមកកញ្ចប់ទៅនេះដូចខ្ញុំអញ្ចឹងខ្ញុំដាក់ទឹករៀងត្រជាក់ត្រជាក់អញ្ចឹងទៅហើយបន្ទាប់មកខ្ញុំញ៉ាំទៅដល់ពេលព្រលឹមឡើងអាជាតិពុលក្នុងខ្លួនខ្ញុំទាំងប្រមាណអាខ្លាញ់ក្បាលពោះខ្ញុំទាំងប្រមាណហ្នឹងអាគ្រឿងដែលខ្ញុំហូបហ្នឹងទូមានជាតិគីមីឬក៏អីហ្នឹងគឺវាបញ្ចេញចោលនៅពេលព្រឹកណាអញ្ចឹងញ៉ាំទៅកុំព្រួយបារម្ភថាអូយតិចខ្ញុំបត់ជើងច្រើនដងខ្ញុំគេងអត់លក់ខ្ញុំបុកធូងខ្ញុំអីអាហ្នឹងវាស៊ីសងទៅលើប្រភេទសុខភាពយើងដែរវាស៊ីសងទៅលើប្រភេទមនុស្សដែរចង់និយាយអញ្ចឹងហ្នឹងហើយអញ្ចឹងហើយជាមួយនឹងអានេះប្រអប់តូចស្រកបានពី1ទៅ2ទៅ3គីឡូប្រអប់ធំអាចស្រកបានពី2ទៅ5គីឡូណាបើសិនជាអ្នកដែលគាត់ព្យាយាមញ៉ាំរាល់ថ្ងៃហើយបើចង់ស្រកតែធំក្បាលពោះគឺងាយមែនតើញ៉ាំតែ3ថ្ងៃគឺចង្កេះកោយើងធូរតែម្ដងហើយស្រួលញ៉ាំបើសិនជាខ្ញុំអត់មានអានេះហាគីឡូខ្ញុំក៏មិនដឹងថាប៉ុណ្ណាដែរពីព្រោះអានេះគឺទប់គីឡូខ្ញុំសាហាវហ្មងហើយបើសិនជាមកអមមកអមលោកយាយលោកតាដែលធម្មតាទល់លាមកអីគឺភាសាមួយថ្ងៃមកកញ្ចប់មុនពេលចូលសម្រានហ្នឹងហើយអានេះគឺរៀងឲ្យក្រុមហ៊ុន KVR មានជាមួយនឹងអីគេ មានជាមួយនឹង collagen ទៀតអានេះគឺ collagen ញ៉ាំឲ្យសាច់ស្អាតអានេះគឺញ៉ាំសម្រាប់តែពេលព្រឹកទេណាមួយថ្ងៃមួយកញ្ចប់មួយប្រអប់តម្លៃ30ដុល្លារញ៉ាំបានកន្លះខែអញ្ចឹងធ្វើម៉េចញ៉ាំជារៀងរាល់ថ្ងៃឲ្យបាន15កញ្ចប់ឲ្យអស់5 10កញ្ចប់ហ្នឹងឲ្យជាប់គ្នារយៈពេលកន្លះខែដោយបតោសរោមសាច់ស្អាត2ផ្លោងអញ្ចឹងគ្រាន់តែញ៉ាំហើយគឺស្បែកយើងមានសំណើមអាឡងព្រិញណាបើតាមខ្ញុំណាមុខខ្ញុំវាត្រូវខ្មោចវាត្រូវទុះវាត្រូវខ្ទេចខ្លាំងហើយពីព្រោះថាអាពិបាកចិត្តក៏ពិបាកចិត្តអាគេងអត់លក់ក៏ខ្ញុំគេងអត់លក់ដែរខ្ញុំនិយាយត្រង់ប៉ុន្តែគឺបាន collagen នេះគឺជួយច្រើនណាទាំងសក់ខ្ញុំទាំងអីទាំងអស់ណាវាឆាប់ដុះសក់វាឆាប់អីហើយសក់យើងដុះមកគឺវាមានអាសភាពចង់និយាយថាវាមានទម្ងន់ហ្មងណាកប់សេរីហ្មងអញ្ចឹងជាមួយនឹង collagen នេះមួយប្រអប់30ដុល្លារ30ដុល្លារមាន15កញ្ចប់បើចង់បានទម្លាក់លេខទូរស័ព្ទទីតាំងមកណាកប់សេរីតែម្ដងខ្ជិលនិយាយហ្មងថាមើលអូយខ្ជិលនិយាយអូខេហើយទៅគាត់មកឡាយកុំខំពេកនឹងនៅចំណុចណាអញ្ចឹងមិនថាហ្នឹងឥឡូវ fan ទាំងអស់គ្នាឃើញអត់ដូចខ្ញុំនិយាយអញ្ចឹងធម្មតាឥឡូវនេះដូចគាត់កំពុងតែចូលទៅខ្ញុំប៉ុន្តែគាត់កំពុងតែចំណាយពេលវេលារបស់គាត់ហ្នឹងគាត់គិតថាពេលវេលាបើសម្រាប់ខ្ញុំណាសម្រាប់ខ្ញុំពេលវេលាខ្ញុំគឺមានតម្លៃគ្រប់នាទីនៅពេលដកដង្ហើមចេញចូលគឺខ្ញុំត្រូវតែគិតថាមានតម្លៃខ្ញុំត្រូវតែយកទៅធ្វើរឿងអីដែលមានប្រយោជន៍ចាខ្ញុំអត់អាចមានពេលណាទៅអង្គុយតរងឬក៏មានអីជាមួយនឹងពួកគាត់គឺអត់បានការអត់បានការចង់និយាយចេះហើយតម្លៃពួកគាត់បើសិនជាពួកគាត់ជេរខ្ញុំតាមមួយម៉ាត់គឺខ្ញុំឲ្យតម្លៃ0បាត់ហើយហ្នឹងហើយខ្ញុំឲ្យតម្លៃគាត់0បាត់ហើយខ្ញុំចង់និយាយអញ្ចឹងហើយពេលវេលាខ្ញុំខ្ញុំត្រូវយកពេលវេលាខ្ញុំមកធ្វើអីដែលមានតម្លៃធ្វើការជាមួយនឹងរបស់ល្អល្អខ្ញុំអត់ខ្វល់ខ្ញុំអត់ខែទេណាហើយបើសិនជាយើងគិតតែប៉ុណ្នេះហើយមនុស្សយើងបើសិនជាមានបើសិនជាមនុស្សដែលមិនល្អមនុស្សដែលធ្វើអីរបៀបគេហៅថាមិនមែនជាការពិតធ្វើអីបោកប្រាស់គេធ្វើអីមិនមែនជាអីដែលពិតណាគឺមិនអាចមានឈរជើងម្ដងថ្ងៃហ្នឹងឯងខ្ញុំនិយាយមែននិយាយត្រង់ហ្មងព្រោះខ្ញុំឆ្លងកាត់រឿងច្រើនណាអញ្ចឹងគឺខ្ញុំដឹងអញ្ចឹងទោះជាខំប្រឹងធ្វើមិនដាក់ខ្ញុំក៏ខ្ញុំធម្មតានិយាយទៅអូខេហ្នឹងហើយអញ្ចឹងខ្ញុំនិយាយបន្តទៀតអានេះគឺមួយប្រអប់តម្លៃ30ដុល្លារញ៉ាំបាន15ថ្ងៃប៉ុន្តែសួរថាបងញ៉ាំពេលណាទៅឃើញលទ្ធផលគឺខ្ញុំសូមនិយាយថាមួយថ្ងៃមួយកញ្ចប់ញ៉ាំពេលព្រឹកគឺត្រូវតែញ៉ាំរាល់ថ្ងៃណាធ្វើម៉េចឲ្យជាប់គ្នាត្រឹម15ថ្ងៃនឹងទៅយើងឃើញលទ្ធផលពិតពិតខ្ញុំនិយាយចឹងហ្មងព្រោះអ្នកខ្លះគាត់ញ៉ាំបានតែ2ទៅ3ថ្ងៃគាត់ទៀមទាយកលទ្ធផលចង់និយាយថារបស់អស់នេះហ៎អូនគឺឲ្យឃើញម្ដងតិចម្ដងតិចម្ដងតិចដល់ពេលយើងញ៉ាំគ្រប់ចំណុះរបស់គេគឺវាឲ្យឃើញប្លែកហ្មងណារបស់ដែលស្អាតម្ដងតិចម្ដងតិចម្ដងតិចគឺវាស្អាតបានយូរប៉ុន្តែបើសិនជាអូនចាប់មកវឹបស្អាតភ្លាមអត់ដឹងថានឹងវាមានគីមីអីខ្លះអត់ដឹងថានឹងវាមានជាតិកាត់អីខ្លះហើយបណ្ដោះថ្នាក់ហ្នឹងសូម្បីតែបងក៏អត់ហ៊ានញ៉ាំក៏អត់ហ៊ានប្រើដែរអញ្ចឹងជាមួយនឹង collagen នេះអ្នកដែលមានមុខមុនផ្ទុះក្រហមខ្លាំងឬក៏មុខស្នាមមុខសរសៃក្រហមណាហើយសក់នឹងអត់សូវក្រាស់ជ្រុះសក់ស្បែកខ្មៅស្អាតអត់មានពេលលាបលេទោះជាលាបលេក៏មិនសអីក៏មិនសអញ្ចឹងត្រូវការរបស់ជំនួយពីក្នុងណាយើងម្នាក់ម្នាក់កើតមកបើតាំងពីទូទៅគឺយើងមាន collagen តាំងពីក្នុងខ្លួនឯងបើយើងក្មេងគឺមានតែដល់ពេលយើងអាយុច្រើនទៅ collagen ហ្នឹងវាចាប់ផ្ដើមអា collagen នៅក្នុងខ្លួនយើងស្រាប់ហ្នឹងវារត់តែបាត់បង់ទៅបាត់បង់ទៅអញ្ចឹងយើងត្រូវតែការរកវីតាមីនរក collagen ហ្នឹងមកបន្ថែមដើម្បីឲ្យរក្សាយើងនៅតែក្មេងជាងវ័យអាយុយើងហត់ទៅទៅប៉ុន្តែយើងនៅតែក្មេងអញ្ចឹងគឺត្រូវតែញ៉ាំអានេះណាញ៉ាំអានេះជារៀងរាល់ថ្ងៃញ៉ាំមួយជីវិតទៅអត់ខុសទេ collagen គឺគេធ្វើមកមិនមែនសម្រាប់បំផ្លាញសុខភាពទេដើម្បីសុខភាពសូម្បីតែឆ្អឹងយើងក៏ជួយឆ្អឹងឆ្អែងដែរណាសូម្បីតែមកអ៊ំអ្នកម៉ាក់អ្នកម៉ាក់ក៏ប្រសើរបានដែរ collagen ប្រសើរទៅដើម្បីស្អែកស្បែកតឹងមានសំណើមណាវាអាចជួយអាជ្រាវជ្រួយនឹងកាត់បន្ថយបានច្រើនកប់សេរីហ្មងដែលថានេះអដែលថាហ្នឹងដូចចាយនិយាយចឹងអូនដែលថាហ្នឹងហើយបើ dancer ខ្ញុំវិញខ្ញុំនិយាយមែនគឺខ្ញុំត្រាប់តែម្ដងមុខប្រហោងសម្រាប់ collagen គឺជួយបានខ្លះសម្រាប់ collagen គឺជួយបានខ្លះប៉ុន្តែឲ្យជួយវាផ្ចិតហ្មងគឺអត់អាចទេគ្រាន់ថាវាជួយបានខ្លះវាជួយម្ដងតិចម្ដងតិចម្ដងតិចហើយយើងត្រូវលាប skin care ពីលើដែរណាសម្រាប់មុខប្រហោងគឺត្រូវការព្យាបាលគឺត្រូវការពេលព្យាបាលប៉ុន្តែបើយើងញ៉ាំ collagen ជំនួយទៀតគឺកប់សេរីហ្មងអញ្ចឹងជាមួយនឹងក្រុមហ៊ុន KVR អ្នកដែលចង់បានសាច់ស្អាតរាងស្អាតគឺញ៉ាំពីរមុខហ្នឹង collagen grape collagen grape seed ជាមួយនឹង detox ណា collagen grape seed ជាមួយនឹង detox តែប៉ុណ្្នឹងទៅបានហើយ detox នេះប្រអប់តូច15ដុល្លារមាន7កញ្ចប់ធ្វើម៉េចសួរថាបងញ៉ាំធ្វើម៉េចដើម្បីឲ្យវារបៀបថាពេលដែលញ៉ាំទៅមួយថ្ងៃដឹងលទ្ធផលខ្ញុំពិបាកប្រាប់ព្រោះដោយសារអីសាច់មនុស្សយើងសារពាង្គកាយមនុស្សយើងខុសគ្នាអញ្ចឹងខ្ញុំអត់អាចកំណត់បានទេទាល់តែយើងយកទៅសាកញ៉ាំខ្លួនឯងហើយយើងព្យាយាមអត់យើងកុំញ៉ាំឈប់ឧទាហរណ៍ថាធម្មតាប្រភេទសម្រក់នេះសួរថាញ៉ាំទៅវាមានបត់ជើងវាច្បាស់ជាបត់ជើងវាលាងអាជាតិពុលនៅក្នុងខ្លួនយើងហ្នឹងអាខ្លាញ់ក្បាលពោះវាជួយជំរុះអញ្ចឹងវាត្រូវតាញ៉ាំដំបូងវាត្រូវតារៀងរាករូបបត់ជើងរៀងខ្លាំងតិចតែតែម្ដងទៅពីរដងគឺវាឈប់ហើយណាតែប៉ុណ្្នឹងឯងប៉ុន្តែនេះបើសិនជាអ្នកដែលគាត់ចង់ស្រកក្បាលពោះគឺញ៉ាំអានេះល្អមែនតើហើយទុកគីឡូមិនឲ្យឡើងញ៉ាំមិនក៏អត់ឡើងគីឡូដែរហើយបើបត់ជើងអត់ចាញ់អីដាក់មកកញ្ចប់ទៅតែប៉ុណ្្នឹងបានហើយណាកប់សេរីហ្មងឆក់បានតម្លាក់លេខទូរស័ព្ទទីតាំងនៅក្នុងនឹងមកចាហើយបើសិនជាសម្រាប់ខ្ញុំណាបើសិនជាអត់ប្រភេទពួកអស់នេះគឺខ្ញុំឡើងគីឡូទៅហើយហ្នឹងហើយនៅប្រាំងក៏ផ្ញើទៅបានដែរអូនចង់បានតម្លាក់លេខទូរស័ព្ទទីតាំងនៅហ្នឹងមកឆ្ងាញ់ទៀតណាចានេះរួចជាសាក់សូវហ៎ដូចទឹកផ្លែឈើចង់អត់មានប៉ះពាល់ចង់និយាយថាអញ្ចេះបើសិនជាអត់ញ៉ាំអាហ្នឹងដល់ពេលញ៉ាំអីគេរបៀបដូចថាតមអាហារវាមិនឈឺកាពះត្រូវអត់ដល់ពេលអានេះអត់មានទេមានតែជំនួយឲ្យស្បែកភ្លឺទៀតអានេះបន្ថែមឲ្យស្បែកភ្លឺទៀតបើអ្នកត្រឹមគីឡូ50ជាងអីចង់ស្រកនៅ40ជាងអីហូបអស់តែ2ប្រអប់ហូបអស់តែ2ប្រអប់អត់មានចាំបាច់ទៅហាត់ប្រាណទេព្រោះពេលខ្លះខ្ញុំដឹងថាអ្នកខ្លះខ្ជិលហើយគេដឹងថាញ៉ាំផ្លែឈើសាច់ស្អាតញ៉ាំផ្លែឈើទៅរៀងស្អាតប៉ុន្តែខ្ជិលនឹងញ៉ាំទៀតឥឡូវគេចម្រាញ់យកផ្លែឈើហ្នឹងមកចម្រាញ់ជាម្សៅនេះឲ្យយើងចាក់បញ្ចូលទឹកឲ្យញ៉ាំហ្មងស្រួលហ្មងដល់ថ្ងៃហ្មងថ្ងៃមែនអារៀងស្អាតនេះបងមានប្រអប់តូចនិងប្រអប់ធំណាខ្ញុំមែនខ្ញុំនិយាយបដើខ្ញុំមើលខមមិនបដើខ្ញុំចង់អួលដើមកខ្ញុំនិយាយមែនណានិយាយប្រាប់គេមួយថ្ងៃតែពេលខ្លះខ្លួនឯងដូចខ្ញុំនិយាយចឹងខ្ញុំបើខឹងអ្នកណាម្នាក់ខ្ញុំអត់ចេះទៅរករឿងឬក៏ឆ្លោះគ្នាមួយគេខ្ញុំសុខចិត្តយំខ្លួនឯងខ្ញុំនិយាយត្រង់ខ្ញុំសុខចិត្តដួលទេខ្ញុំនៅតែបន្តការងារខ្ញុំអញ្ចឹងព្រោះមនុស្សខ្ញុំគឺជាមនុស្សម្នាក់ដែលមានហេតុផលហើយខ្ញុំអត់ខ្លាចជាមួយនឹងសេចក្តីដែលមិនពិតទេអ្វីដែលមិនពិតទេព្រោះអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃសុទ្ធតែជារឿងមួយដែលល្អរឿងអីដែលពិតប្រាកដណាអញ្ចឹងខ្ញុំអត់ខ្លាចនឹងប្រឈមមុខនឹងអីទាំងអស់ហើយប៉ុន្តែគាត់ថាតែខ្ញុំពេលឃើញអីម្ដងហ្នឹងពេលខ្លះខ្ញុំរៀងឈួលដែរដូចយើងកំពុងតឡាយអញ្ចឹងលក់ផលិតផលអញ្ចឹងចូលជេចូលឌៀលធ្វើដូចខ្ញុំហ្នឹងទៅរករឿងពួកគាត់អីតាំងកាលអត់សោះគិតទៅមែនណាគេថាបើសិនជាគ្មានមីក៏គ្មានព្រះដែរព្រោះអត់មានអ្នកចាញ់ហ្នឹងហើយហើយដូចជេខ្ញុំអ្នកខ្លះសំបីតានិយាយទៅយើងនិយាយបញ្យលអីគឺអត់បាននិយាយបញ្យលអីគឺពួកគាត់ណាដូចខូចមាត់ចឹងគាត់មានពាក្យតាមមួយម៉ាត់ឯងអួតអួតស្អប់ជ្រិញខ្ពើមើខ្ពើមើតែចូលខមមិនបើមិនអញ្ចឹងទេអស់ Facebook មកឃើញតែពួកវាចុះធម្មតាបងប្រទេសណាមិនចោះពីរឿងតារាខ្ញុំសួរវិញប្រទេសណាក៏គេចោះពីរឿងតារាដែរណាបងឯងមើលតែប៉ុណ្្នេះណាមើលតែ K-pop á ល្បីឡើងទូទាំងពិភពលោកហ្មងមើលតែប៉ុណ្្នឹងដឹងហើយព្រោះដោយសារអីគេឲ្យតម្លៃតារាព្រោះតារាពេលដែលអ្នកទាំងពេលខំប្រឹងធ្វើបទចម្រៀងពេលដែលយើងកើតទុកយើងអាចស្ដាប់បទចម្រៀងទៅធ្វើឲ្យយើងធូរអារម្មណ៍ធ្វើឲ្យយើងសប្បាយចិត្តណាវាមានច្រើនប្រភេទខ្ញុំចង់និយាយអញ្ចឹងហ៎បងហើយឧទាហរណ៍គេអ្នកខ្លះគេធ្វើបទចម្រៀង distract តាមពិតបើយើងស្ដាប់ឲ្យដល់ណាគឺមិនមែនជេរគ្នាទេបទចម្រៀង distract បានន័យថាអាហ្នឹងខ្ញុំវាពិបាកបញ្យល់ដោយសារអី បងបងចូលមើល YouTube ខ្លួនឯងមិនបងបងយល់ហើយ search មើល distract របៀបថាអឺបើនៅប្រទេសគេវិញណាល្បីអា hip hop អាបែបចឹងចឹងអីគឺល្បីហ៎បងខ្ញុំនិយាយមែនណាតែពេលខ្លះមកពីខ្ញុំសម្ដីខ្ញុំវាអត់ផ្លូវកាចដល់ពេលអញ្ចឹងពេលដែលខ្ញុំនិយាយទៅគេអត់សូវនេះទេគេឃើញថាខ្ញុំអញ្ចឹងគេហត់តែជេរខ្ញុំថែមគេគ្រឺតខ្ញុំថែមយល់អត់ដឹងថានិយាយទៅវាអាចនិយាយថាគីឡូសម្ដីខ្ញុំវាអត់ញ៉ែតញ៉ែតណាអញ្ចឹងវារៀងពិបាកបន្តិចខ្ញុំអត់លក់ជាប្រភេទថ្នាំសម្រក់អីគាត់ថាសួរមានថ្នាំសម្រក់អត់បងអត់មានទេអូនថ្នាំសម្រក់អត់មានទេប៉ុន្តែមានទឹកផ្លែឈើញ៉ាំទៅសម្រាប់ស្រកគីឡូណាហើយជាមួយនឹងទឹកផ្លែឈើនេះគឺធានាតែម្ដងពីព្រោះអីបងហ៊ានធានាបងញ៉ាំខ្លួនឯងបងញ៉ាំខ្លួនឯងហើយហីហើយណាមួយទៀតបងញ៉ាំកន្លះឆ្នាំមកហើយណាញ៉ាំកន្លះឆ្នាំមកហើយអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលឃើញខ្ញុំនៅក្រៅគឺអ្នកទាំងអស់គ្នាដឹងថាម៉េចទេបើឃើញខ្ញុំនៅក្នុងហ្នឹងពេលខ្លះឃើញខ្ញុំធាត់ពេលខ្លះឃើញខ្ញុំស្គមដោយសារអីទីមួយខ្ញុំកាត់សក់ខ្លីដល់ពេលកាត់សក់ខ្លីឃើញមុខខ្ញុំមូលតែបើនៅក្រៅមុខមកកញ្ចប់ប៉ុណ្នេះពេលចូលក្នុងទូរស័ព្ទមុខឡើងធំឥឡូវស្អែកតែមើលខ្ញុំសាកដាក់សក់វែងពេលដែលសក់វែងឃើញមុខខ្ញុំទូចហ្មងរបៀបអញ្ចឹងពេលខ្លះអាមុខទូចមុខធំនឹងនេះហ្នឹងវាស៊ីសងទៅលើអាយើងនេះដែរតែងខ្លួនដែរពោះធំញ៉ាំអត់បានទេបងពោះធំញ៉ាំអត់បានទេប្រភេទនេះណាពោះអ្នកពោះធំញ៉ាំអត់បានទេហើយបើសិនជាបងសម្រាលកូនហើយកូនមុំដោះក៏ញ៉ាំអត់បានដែរប៉ុន្តែបើកូនអត់មុំដោះទេគឺអាចញ៉ាំបាន collagen ជាមួយនឹង detox អញ្ចឹងអ្នកដែលចង់បានសាច់ស្អាតជាមួយនឹងរាងស្អាតគឺ collagen grape seed របស់ក្រុមហ៊ុន KVR ជាមួយនឹង detox ណាគឺមានពីរមុខនឹងញ៉ាំតែពីរមុខនឹងបានហើយស្អាតទាំងរាងសាច់ក៏ស្អាតណាអានេះញ៉ាំ15ថ្ងៃគឺដូចយើងចាក់ថ្នាំសាច់ស្អាតអញ្ចឹងធម្មតានៅពេលដែលយើងចាក់ហើយភ្លាមអាច្រឡំបតោងសរោមសាច់ស្អាតច្រឡំចាក់ថ្នាំហ្នឹងហើយពេលដែលយើងបតោងហើយភ្លាមអត់សូវដឹងទេបន្ទាប់មកបានតែ4 5 6ថ្ងៃអីមកអូយឃើញស្បែកយើងឡើងភ្លឺឡើងមានសំណើមហ្មងរបៀបអញ្ចឹងអានេះដូចគ្នាញ៉ាំឲ្យអស់15កញ្ចប់ហ្នឹងឃើញស្បែកយើងអលងភ្លឺមានសំណើមហើយទាំងមុខទាំងអីគឺស្រស់ថ្លាអត់កេងក៏អត់ស្លក់ដែរឲ្យតែញ៉ាំរាល់ព្រឹកណាមួយថ្ងៃមួយកញ្ចប់អានេះ30ដុល្លារអានេះប្រអប់ធំ29ដុល្លារស្រកពី2ទៅ5គីឡូណាហើយបើក្បាលពោះវិញគឺធានា100%ថាស្រកប៉ុន្តែគាត់ថាអ្នកខ្លះគាត់អាចចំណាយពេលទៅដល់2ប្រអប់អីចឹងទៅពីព្រោះដោយសារតែស្បែកពោះគាត់វាក្រាស់អាហ្នឹងស៊ីសងលើសុខភាពមនុស្សយើងហ្នឹងហើយអានេះប្រអប់តូច15ដុល្លារអាចសាកប្រអប់តូចសិនក៏បានដែរទេចាចង់សួរពីអីទៀតនិយាយមកតែខ្ញុំសំណាងណារាល់ថ្ងៃបើសិនជាឥឡូវដូចរបៀបថាអញ្ចឹងមិនគេថាបងប្អូនគេឲ្យសាងល្អធ្វើល្អឲ្យបានច្រើនពីមុនណាខ្ញុំបើក Facebook មកបើគេបាក់មិនបាច់តែថាណាថាតែស្រីតាប្អូនខ្ញុំនៅប្រាំងក៏ធ្លាប់ជេរខ្ញុំក៏ធ្លាប់ថាខ្ញុំដែរតែចុងក្រោយពេលដែលមកស្គាល់បងស្រីម្នាក់នេះហើយយូរយូរដូចថាធ្លាប់តែយល់ច្រឡំមួយយើងលើរឿងដូចថាមើលតែតាម Facebook ហ្នឹងដល់យល់ច្រឡំមួយយើងមើលតែរឿងតាម Facebook គេនិយាយចេះនិយាយចោះដូចថាជឿតាមគ្នាអីអញ្ចឹងអត់ទាន់ឃើញថាមនុស្សយើងមិនអីមិនទេដល់ពេលអញ្ចឹងទៅក៏ស្អប់តាមគ្នាដល់ពេលយូរយូរទៅមានអ្នកទៅប្រាប់គាត់ថាទេមិនមែនអញ្ចឹងទេឥឡូវសាកទៅស្គាល់សិនមើលសាកអញ្ចេះសាកអញ្ចោះចុងក្រោយឥឡូវបងថោប្អូនថោស្រឡាញ់គ្នាស្អិតព្រោះអញ្ចឹងណាប៉ះមិនបានអញ្ចឹងទៅរបៀបអញ្ចឹងអញ្ចឹងមិនថាពេលខ្លះងាប់រស់លើសម្ដីដែរមនុស្សប៉ុណ្ណាប៉ុន្តែបានតែជំនាន់មុនទេជំនាន់នេះចង់ម្នាក់ណាត្រាម៉ាឲ្យស្អប់ម្នាក់ណាគឺលែងមានហើយលើលោកហ្នឹងមនុស្សឥឡូវភាគច្រើនចេះបែងចែកសនិងខ្មៅច្រើនដូចខ្ញុំនិយាយមិញអញ្ចឹងដូចបងមិញអញ្ចឹងដូចពូមិញអញ្ចឹងគាត់ចូលមកគាត់ថាខ្ញុំគាត់ថាធ្វើអីអត់ខុសហើយធ្វើអីច្រើនតែភ្លាវភ្លាវអីគេដូចអញ្ចឹងដូចឥឡូវយើងកំពុងតែអញ្ចឹងគាត់ថាភ្លាវយកដឹងភ្លាវអីទាំងគាត់និយាយឡើងភ្លាវនោះគាត់ថាយើងភ្លាវឃើញទេហើយនិយាយទៅពូឲ្យពូចាស់ហើយអត់រវត្តរវ៉ាអីទេលោកអើយដឹងកូនចៅណាណីទេដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាពូដឹងមានពេលដែរបដៅពួកគាត់អត់ខ្លាចតែពួកគាត់ហ្នឹងទៅបដៅពូវិញទៀតដល់ពេលពូចូលខមមិនខ្ញុំអញ្ចឹងអញ្ចឹងនិយាយមកចប់ពេលទៅសាលាគ្រូបដៅកូនគាត់បានល្អដល់ពេលអញ្ចឹងគាត់កូនគាត់ចេះបែងចែកមានដូចពូមិញចូលមកជេរខ្ញុំម៉ាំងម៉ាំងដូចខ្ញុំនិយាយរឿងពូមិញអញ្ចឹងថាឲ្យខ្ញុំម៉ាំងម៉ាំង3 4ដង អូខេ ចំអានតម្លាក់លេខទូរស័ព្ទទីតាំងណាបងកូនឆ្មាហ្នឹងមកម្ដងណាអត់ស៊ីទៀតណាសាច់នន់អត់ស៊ីទៀតហ្នឹងឯងដល់ថ្នាក់ប៉ុន្តែតាមពិតណាហ្វេនទាំងអស់គ្នាធ្វើអញ្ចឹងល្អវិញកុំឲ្យពួកគាត់បានចិត្តបើណាថាយើងជ្រុលចូលទៅតមួយពួកគាត់ដដែលយើងធ្វើអញ្ចេះជឿខ្ញុំរឿងអីអត់ប្រយោជន៍គាត់តែឃើញផុសអញ្ចឹងហើយអាណិតគាត់វិញសើចគាត់ឲ្យ scroll ចោលបានន័យថាពេលខ្លះគាត់ stress ពេលគាត់ខួរក្បាលគាត់លេងដំណើរការបានគាត់ងាកទៅឃើញគាត់ចេះតែជេរងាកទៅឃើញគាត់ចេះតែជេរងាកទៅឃើញគាត់ចេះតែទៅអញ្ចឹងរបៀបអញ្ចឹងណាទាំងអស់គ្នាបើសិនជាអូចាបងបងតំណាងចាយចាយជួយឆ្លើយគាត់ផងខ្ញុំមិនដឹងថាគាត់សួរអីទេព្រោះភ្នែកខ្ញុំមើលពីឆ្ងាយទៅខ្ញុំមើលអត់សូវឃើញទេណាប្រវែងហ្នឹងសម្រាប់ខ្ញុំវារៀងឆ្ងាយព្រោះខ្ញុំភាគច្រើនខ្ញុំនៅមុខកុំព្យូទ័រនៅមុខអីច្រើនហើយកាលមុនមកវឹកខ្ញុំចូលចិត្តលេងហ្គេមមកដល់ពេលអញ្ចឹងវាចាំងទៅវាធ្វើឲ្យភ្នែកខ្ញុំឥឡូវព្រិលមើលអីអត់សូវឃើញទេស៊ីបងព្រឹកមីបងវិតអីហៅបងវិតហៅលោកបងហ្នឹងហើយហើយអញ្ចឹងមិនថាឲ្យលោកឲ្យលោកសុបថ្ងៃអីគេថាម៉េចថ្ងៃមិញតលេងលោកបងវិតលោកបងរស់រាយអីយ៉ាបានតលេងលោកបងទៀតកាចខ្លះទៅចែកកាចទៅឆ្លោះគ្នាមួយគាត់បានអីមកវិញអូនឯងគិតមើលមើលឲ្យបងចង់និយាយថាបើសិនជាយើងជាតារាយើងគឺប្រៀបដូចជាគេធ្វើអីមកគឺត្រូវតែគេចាំមើលយើងហីអញ្ចឹងដូចខ្ញុំនិយាយដដែលដដែលអ្វីដែលខ្ញុំធ្វើព្យាយាមធ្វើអីដែលល្អល្អអញ្ចឹងអ្នកទៅឲ្យគេមើលមកណាឲ្យគេទទួលយកអ្វីដែលល្អល្អមិនមែនទៅចោលបដៅប្រាប់ហ្វេនអ្នកឯងត្រូវតែធ្វើអញ្ចេះអ្នកឯងត្រូវតែធ្វើអញ្ចោះអត់ទេសូម្បីតែពេលដែលជំនាន់គេជេរខ្ញុំណាគេថាខ្ញុំបាយស្លុយឬក៏អីខ្ញុំមិនដែរខឹងទេពាក្យចង់និយាយថាអន់ចិត្តតូចចិត្តថាហេតុអីខំប្រឹងច្រៀងខំប្រឹងធ្វើឲ្យគេសប្បាយខំប្រឹងធ្វើបទល្អល្អណាខំប្រឹងពាក់កៅអៅ hip hop ចំណាយលុយអស់រាប់ម៉ឺនដុល្លារមិនរាប់ពាន់ទេវាចូលរាប់ម៉ឺនទេខំប្រឹងពេលខ្លះទៅពាក់ប្រេនពាក់អីចឹងទៅកុំឲ្យគេមើលមកថាអឺយើងវាអន់អីចឹងខ្លាចបាក់មុខហ្វេនខ្លាចបាក់មុខគេហៅថាអញ្ចេះដូចខ្ញុំនិយាយប្រាប់បញ្យលបងបងប្អូនប្អូនទាំងអស់គ្នាអញ្ចឹងពួកខ្ញុំធ្លាប់ទៅធ្វើការដូចថាជាមួយនឹងតាក់តំណតំណងការងារជាមួយនឹងគេអ្នកដែលនៅក្រៅអីអញ្ចឹងពេលដែលយើងអត់មានដូចថារបស់ល្អល្អឬក៏អីអញ្ចឹងពេលទៅតាក់ទងការងារមួយគេពេលខ្លះគេអត់ចង់មើលមុខយើងទេអញ្ចឹងហើយដែលជាមូលហេតុខ្ញុំព្យាយាមធ្វើមិនក៏ដោយព្យាយាមធ្វើមិនក៏ដោយកុំឲ្យគេមើលងាយព្យាយាមធ្វើមិនក៏ដោយដើម្បីឲ្យគេមើលមកថាតារាស្រុកយើងលយអញ្ចេះអញ្ចោះអីដែលខ្ញុំចង់បានគឺអញ្ចឹងវាមិនមែនសម្រាប់តែខ្លួនឯងម្នាក់ឯងខ្ញុំចង់បានអញ្ចឹងណារបៀបអញ្ចឹងណាប៉ុន្តែដល់ពេលអ្នកដែលគាត់អត់យល់ទៅដូចថាគាត់ stress គាត់ស្មុគគាត់ធ្វើការអីក៏មិនជោគជ័យគាត់ធ្វើអីក៏មិននេះដល់ពេលគាត់ងាកមកឃើញគេគឺគាត់អត់ខិតតែអត់មានចិត្តខំប្រឹងអ្នកខ្លះទៅជាមានចិត្តខឹងថាគ្រាន់ចឹងសោះហ្នឹងមិនបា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 នវាមានកើតគ្រាន់ចឹងសោះហ្នឹងមិនចេះចេះតែកុំគិតថាគ្រាន់ចឹងសោះមួយថ្ងៃមួយថ្ងៃធ្វើការដូចខ្ញុំស្មាននេះខ្ញុំមកត្រូវថតខ្ញុំត្រូវគេងព្រោះស្អែកខ្ញុំក្រោកពីព្រឹកថតខ្ញុំមានតន់បានគេងណាគិតមើលមើល